បាទអានតទៀតមេត្តាបិតោ មេត្តាបិដក ឧបដ្ឋានំ ឧបដ្ឋានំ ពុទ្ធតិរសៈ ពុទ្ធតិរសៈ សង្ឃហោ សង្ឃហោ អនាកុលា អនាកុលា ចកម្មន្តា ចកម្មតា មេត្តាបិតោ មេត្តាបិដក ឧបដ្ឋានំ ឧបដ្ឋានំ ពុទ្ធតិរសៈ ពុទ្ធតិរសៈ សង្ឃហោ សង្ឃហោ អនាកុលា អនាកុលា ចកម្មន្តា ចកម្មតា មើលអានមើល មេត្តាបិដកឧបដ្ឋានំពុទ្ធ ពុទ្ធតិ ពុទ្ធតិរសៈសង្ឃហោអនាកុលាចកម្ម ច តា កម្មន្តា ចកម្មតា មេត្តាបិតោឧបដ្ឋានំពុទ្ធតិរសៈសង្ឃហោអនាកុលាចកម្មន្តាអមិនចាំមិនចាំរឿងនេះមិនចាំទេអត់ចាំអត់អីទេប្រវត្តិសង្ខេបរបស់អនាថបណ្ឌិតសេដ្ឋី ប្រវត្តិសង្ខេបរបស់អនាថបណ្ឌិតសេដ្ឋី អនាថបណ្ឌិត អនាថបណ្ឌិត សេដ្ឋី សេដ្ឋី អនាថបណ្ឌិកៈ អនាថបណ្ឌិកៈ សេដ្ឋី សេដ្ឋី គឺជាមហាសេដ្ឋី គឺជាមហាសេដ្ឋី និងជាឧបាសកដ៏ឆ្នើមមួយរូប និងជាឧបាសកដ៏ ឧបាសកមួយដ៏ឆ្នើមមួយរូប ឧបាសកដ៏ឆ្នើមមួយរូប ក្នុងសម័យពុទ្ធកាល ក្នុងសម័យពុទ្ធកាល ដែលមានល្បីល្បាញខ្លាំង ដែលមានល្បីល្បាញខ្លាំង ខាងធ្វើទាន ខាងធ្វើទាន បរិច្ចាគទ្រព្យសម្បត្តិ បរិច្ចាគទ្រព្យសម្បត្តិ ដ៏មហាសាល ដ៏មហាសាល ដើម្បីព្រះពុទ្ធសាសនា ដើម្បីព្រះពុទ្ធសាសនា ខាងក្រោមនេះ ខាងក្រោមនេះ ជាប្រវត្តិសង្ខេបរបស់លោក ខាងក្រោមនេះជាប្រវត្តិសង្ខេបរបស់លោក មួយឈ្មោះពិត មួយឈ្មោះបាប់ និងប្រភពនៃនាម និងប្រភពនៃនាម អនាថបណ្ឌិកៈ អនាថបណ្ឌិតិកៈ អនាថបណ្ឌិត អនាថបណ្ឌិត ឈ្មោះដើម ឈ្មោះដើម លោកមានឈ្មោះពិតថា លោកមានឈ្មោះបថា សុតតៈ សុតតៈ នៅរស់នៅក្រុងសាវត្ថី រស់នៅក្នុងសាវតី ក្រុងសាវត្ថី ក្រុងសាវតី នៃសាវត្ថី សាវត្ថី នៃចម្ពូទ្វីប នៃចម្ពូភ្លីប ប្រទេសឥណ្ឌាសព្វថ្ងៃ ប្រទេសឥណ្ឌាសព្វថ្ងៃ យល់ទេយល់អត់ប្រវត្តិបាទអនាថបណ្ឌិតសទ្ធិឈ្មោះគាត់អនាថបណ្ឌិតគេហៅថាអនាថបណ្ឌិតសទ្ធិប៉ុន្តែឈ្មោះពិតរបស់គាត់នេះឈ្មោះថាសតតៈយល់ទេប៉ុន្តែនេះឈ្មោះពិតរបស់គាត់ពីដើមនេះឈ្មោះថាសតតៈដល់តែក្រោយមកគេហៅថាអនាថបណ្ឌិតសទ្ធិឬអនាថបណ្ឌិកសទ្ធិបានន័យថាលោកសទ្ធិនឹងតែងតែបរិច្ចាគទានបរិច្ចាគទ្រព្យសម្បត្តិគុតគង់ប្រសង់ឬក៏ជនអនាថាអត់ទីពឹងយល់ទេណែគាត់ធ្វើរោមួយចែកទានចែកអីដល់អ្នកដែលអត់ឃ្លានអត់អីមកពឹងពាក់គាត់គាត់ជាចែកអញ្ចឹងណាអញ្ចឹងបានគេឲ្យឈ្មោះថាអនាថបណ្ឌិតសទ្ធិឬអនាថបណ្ឌិកសទ្ធិយល់ទេណាហ្នឹងឈ្មោះរបស់គាត់គាត់ផ្នែកខាងជ្រះថ្លាក្នុងការបរិច្ចាគទានគុតគង់ប្រសង់អីចឹងទៅហើយគាត់រស់នៅណាក្រុងសាវត្ថីក្រុងសាវត្ថីនៃចម្ពូទ្វីបណាយើងនេះរស់នៅចម្ពូទ្វីបណាហើយប្រទេសឥណ្ឌាសព្វថ្ងៃអផ្លូវលំបាកមាន5ប្រការ ផ្លូវលំបាកមាន5ប្រការ 1 មួយចោរកន្តារៈផ្លូវឆ្ងាយព្រោះចោរ2ពាលកន្តារៈផ្លូវឆ្ងាយព្រោះសត្វកាសាហាវ3អមនុស្សកន្តារៈផ្លូវឆ្ងាយព្រោះអមនុស្ស4និរុតៈកន្តារៈ និរុតកៈ និរុតកៈកន្តារៈផ្លូវឆ្ងាយព្រោះគ្មានទឹក5អបភិក្ខុកន្តារៈ អបភិក្ខៈ អបភិក្ខកន្តារៈផ្លូវឆ្ងាយ សូត្រនេះម្ដងទៀតនេះអ មេតាបិតុឧបដ្ឋានាងពុទ្ធទារសៈសង្ឃហោអនាកុលាចកម្មន្តៈ ចកម្មមន្តា ចកម្មន្តា ដល់ណាយ៉ាង ខ្ញុំព្រះករុណាសូមថ្វាយបង្គំលាម្ចាស់គ្រូ សូមចម្រើនអាយុវែង។